อันนี้เหมือนตุ้ยผมกันเหมือนกันเหมือนกันกันแล้วกันบัวอะไรตั้งอะไรทุกនៃយើងកាន់កវីលេងអីចឹងទៅក៏បានតែមានហានិភ័យអីទេមិនទៅទុះអីដូចជ្រួចអានេះសម្រាប់ដូតលេងដូតឈរចោលអីចឹងទៅក៏បានដែរនេះគឺសម្រាប់អាពីពពាគុកកំណើតអីទៅគេដូតលេងមុខផ្ទះគេចឹងទៅហ្នឹងហើយខាងបើទុយវិញទៅនេះមកនេះអស់3 4 5ដងហ្នឹងអស់ហើយតែមិនចូលម្សិលមិញតែអត់បានតេះយកទាំងតេះហើយទៅដើម្បីដាក់នៅលើផេកនេះដាក់អនឡាញទៅដើមវារីយូដែរអាច3នាទីម្ដង3នាទីជាងប្រភេទបាញ់មិញហ្នឹងគឺមួយដុំវាមួយប្រអប់ហ្នឹងគឺមាន6ដើម6សរសៃណា6សរសៃដុតអស់2នៅសល់4ទៀតមួយដើមមួយដុតដុតបានយូរហើយដូចបានឃើញបែបការភ្លើងបែបហ្នឹងអរគុណច្រើនបងអ្នកទាំងអស់គ្នាត្រូវការតាកតងនឹងធូបដុតសម្រាប់ខូបកំណើតឬក៏ឲ្យពីពាក្នុងកម្មវិធីអីតិចតួចណាត់តួចតាមផ្ទះហ្នឹងអាចទិញប្រភេទនេះទៅ